រដ្ឋបាលខេត្តកោះកុងសម្រេចផ្អាកដំណើរការផ្សារដងទង់ជាបណ្ដោះអាសន្នដោយសារតែអាជីវករចំនួន5នាក់វិជ្ជមាននៃជំងឺកូវីដបងប្អូនជាទីគោរពរាប់អានយើងងាកមកមើលផ្សារដងទង់នៃខេត្តបាត់ដំបងកំពុងតែផ្ទុះនៃការរីករាលដាលនៃជំងឺកូវីដកំពុងតែធ្វើឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងអញ្ចឹងឯការបិទទប់ផ្សារដងទង់នឹងកើតមានឡើងជាបណ្ដោះអាសន្នរយៈពេល14ថ្ងៃដើម្បីស្រាវជ្រាវនិងធ្វើតេស្តបន្តទៀតដូច្នោះបងប្អូនប្រជាពលរដ្ឋអ្នកដែលរស់នៅផ្សារដងទង់លក់ដូរនៅម្ដុំផ្សារដងទង់សូមមេត្តាធ្វើតេស្តសម្ណាក់បើសិនជាមានជាប់ពាក់ព័ន្ធជាមួយនឹងអ្នកជំងឺកូវីដហើយត្រូវតែបារម្ភសារគម្លាតនិងត្រូវតែអនាម័យឲ្យបានល្អជាពិសេសអ្នកដែលជាប់ពាក់ព័ន្ធនានាសូមមេត្តាផ្ដល់ព័ត៌មានលម្អិតឲ្យបានសពជ្រុងជ្រោយដើម្បីឈានទៅដល់នៃការកាត់ផ្ដាច់នៃប្រភពចម្លងជំងឺកូវីដផងដែរខេត្តកកុងរដ្ឋបាលខេត្តកកុងសម្រេចផ្អាកដំណើរការផ្សារដងទង់ជាបណ្ដោះអាសន្នដែលមានទីតាំងស្ថិតនៅសង្កាត់ដងទង់ក្រុងខេមរភូមិន្ទនៃខេត្តកកុងដើម្បីទប់ស្កាត់ករណីឆ្លងរីករាលដាលនៃជំងឺកូវីដរហូតដល់មានការជូនដំណឹងនិងផ្សាយដំណឹងថ្មីករណីត្រូវបានផ្អាកនិងប្រកាសរបស់រដ្ឋបាលខេត្តកកុងស្របពេលបន្ទាប់ពីមានករណីរកឃើញមានការឆ្លងរីករាលដាលនៃជំងឺកូវីដចូលទៅផ្សារដងទង់មួយនេះករណីនេះផងដែររដ្ឋបាលខេត្តកកុងលោកក៏សូមធ្វើការផ្អាកនៅដំណើរការផ្សារដងទង់បណ្ដោះអាសន្នដែលមានទីតាំងស្ថិតនៅក្នុងសង្កាត់ដងទង់ក្រុងខេមរភូមិន្ទហើយដោយសារតែក្រុមគ្រូពេទ្យបានរកឃើញករណីវិជ្ជមានទៅលើអាជីវករលក់ដូរនៅក្នុងផ្សារដងទង់ចំនួន5នាក់កាលពីថ្ងៃទី29ខែមិថុនាឆ្នាំ2021និងបានបន្តរកឃើញនៅវិជ្ជមាននៃជំងឺកូវីដមានការកើនឡើងថ្មីបន្តបន្ទាប់ព្រមទាំងមានករណីធ្វើឲ្យប៉ះពាល់ផ្ទាល់នឹងប្រយោជន៍ជាច្រើនអ្នកផងដែរនៅក្នុងផ្សារនេះការផ្អាកបណ្ដោះអាសន្ននៅផ្សារដងទង់គឺចាប់ពីម៉ោង00ថ្ងៃទី4ខែកក្កដាឆ្នាំ2021រហូតដល់មានការជូនដំណឹងថ្មីនៅក្នុងរយៈពេលនៃការផ្អាកដំណើរការបណ្ដោះអាសន្ននេះសន្តិសុខផ្សារនិងបុគ្គលិកអាជីវករនិងអ្នកជាប់ពាក់ព័ន្ធត្រូវចូលរួមសហការជាមួយនឹងអាជ្ញាធរមូលដ្ឋានមន្ត្រីជំនាញនិងមន្ត្រីសុខាភិបាលដើម្បីទៅយកវត្ថុសម្ណាក់វិភាគរោគមេរោគកូវីដនិងត្រូវធ្វើចត្តាឡីសាឲ្យបានត្រឹមត្រូវតាមការណែនាំរបស់ក្រសួងសុខាភិបាលនិងត្រូវដាក់ចេញនូវវិធានការគ្រប់គ្រងរដ្ឋបတ်ឬក៏ហាមឃាត់ការធ្វើដំណើរនិងវិធានការចាំបាច់នានានិងសំដៅទៅលើការគ្រប់គ្រងធានាសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់សាធារណៈឲ្យបានប្រសើរព្រមទាំងធានានៅការគោរពនឹងការអនុវត្តនៅសុខាភិបាលឲ្យបានល្អនៅក្នុងការបង្ការនិងទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺកូវីដឲ្យបានម៉ត់ចត់និងខ្ជាប់ខ្ជួនដោយអនុលោមទៅតាមបទបញ្ញត្តិនៃច្បាប់និងលិខិតបទដ្ឋានគតិយុត្តជាធរមានរដ្ឋបាលនៃខេត្តក៏ដូចជារដ្ឋបាលក្រុងខេមរភូមិន្ទនិងក៏ដូចជាគណៈកម្មាធិការនានាដែលពាក់ព័ន្ធជាមួយនឹងរដ្ឋបាលសង្កាត់គឺត្រូវសហការជាមួយនឹងគណៈកម្មាធិការផ្សារដងទង់មន្ត្រីជំនាញនិងមន្ត្រីសុខាភិបាលដើម្បីបន្តស្រាវជ្រាវនិងកំណត់អ្នកប៉ះពាល់ផ្ទាល់នឹងប្រយោជន៍ផ្សេងៗទៀតព្រមទាំងចូលរួមសហការនៅវិធានការរដ្ឋបាលនិងវិធានការសុខាភិបាលឲ្យបានមើងម៉ាត់និងម៉ត់ចត់ជាទីបំផុតប្រកបដោយការទទួលខុសត្រូវនៅក្នុងអំឡុងពេលនៃការអនុវត្តវិធានការផ្អាកដំណើរការផ្សារដងទង់បណ្ដោះអាសន្ននេះគឺត្រូវបានធ្វើការហាមឃាត់រាល់ការចេញចូលក៏ដូចជាការជួបជុំឬការប្រមូលផ្ដុំមនុស្សនៅក្នុងផ្សារនៅក្នុងបរិវេណផ្សារលើកលែងតែករណីដូចជាមានការចេញចូលនិងការជួបជុំនៅក្នុងចំណោមសន្តិសុខផ្សារបុគ្គលិកផ្សារអាជីវករផ្សារនិងអ្នកពាក់ព័ន្ធនៅក្នុងទីតាំងដែលត្រូវបានផ្ដល់សំណាក់ជាដើមការចេញចូលនិងការជួបជុំរបស់បុគ្គលិកសុខាភិបាលដើម្បីអនុវត្តនៅវិធានការសុខាភិបាលការចេញចូលនិងការជួបជុំគណៈកម្មាធិការផ្សារក៏ដូចជាអាជ្ញាធរមានសមត្ថកិច្ចនិងកម្លាំងគណៈបញ្ជាឯកភាពរដ្ឋបាល
គ្រប់ លំដាប់ ឋានៈ នៅ ក្នុង ការ បំពេញ ផែនការ ការ ងារ រក្សា សន្តិ សុខ សណ្ដាប់ ធ្នាប់ និង របៀប រៀបរយ សាធារណៈ រាល់ ការ ចេញ ចូល និង ការ ជួប ជុំ ប្រមូល ផ្ដុំ មនុស្ស ដែល ត្រូវ លើក លែង នៅ ខាង លើ នេះ ត្រូវ បាន អនុវត្ត វិធានការ ការ អនុវត្ត ផ្នែក សុខាភិបាល ឲ្យ បាន ម៉ត់ ចត់ មឹង ម៉ាត់ ជា អាច និង ជា កតបកិច្ច ពមា កតបកិច្ច រក្សា កំលៀន សុវត្ថិភាព និង អនាម័យ ដើម្បី សម្រាប់ សម្រាប់មេរោគ ជាដើម និង ការ ពោះ កម្ដៅ និង តាម ការ ណែនាំ របស់ ក្រសួង សុខាភិបាល និង 3 កុំ 3 ការពារ ឲ្យ បាន ខ្ជាប់ ខ្ជួន ជានិច្ច ផង ដែរ ដូច្នោះ ព័ត៌មាន នេះ មាន ប៉ុណ្ណឹង ដើម្បី ទទួល បាន នៅ ព័ត៌មាន ថ្មី ៗ បន្ថែម ទៀត សូម Subscribe និង Like